1291កងរាជវុធハតរាជជនីព្រំពេញកំពុងតែមមាញឹកទៅទួលបណ្ដឹងនិងព័រមានផ្សេងៗ២ប្រជាពលរដ្ឋក្នុងភូមិសាស្រ្តរាជជនីព្រំពេញយ៉ាងសកម្ម RA7 ស្ដែងចែងលើភាពទន់សម័យ ២91កងរេជអាវុធហັດរេធានីភ្នំពេញកំពុងតែមានញឹកទទួលបណ្ដឹងនិងព័ត៌មានផ្សេងៗពីប្រជាពលរដ្ឋក្នុងភូមិសាសរេធានីភ្នំពេញយ៉ាងសកម្ម១២91គឺជាលេខទរស័ព្ទបន្តរបស់កងរេជអាវុធហັດរេធានីភ្នំពេញដែលប្ដួចផ្ដាំបំពែកឡើងដោយលោកឧត្តមសេនីយ៍ឯករតសរីងមេបញ្ជាការរងកងរេជអាវុធហັດលើផ្ទៃប្រទេសមេបញ្ជាការកងរេជអាវុធហັດរេធានីភ្នំពេញនឹងបានធ្វើទូការអនុញ្ញាតឲ្យដាក់ដំណើរការ ពីលោកនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងกองយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើកផ្ទៃប្រទេសក្នុងគោលបំណងបម្រើជូនប្រជាពលរដ្ឋក្នុងភូមិសាស្ត្ររាជធានីភ្នំពេញធ្វើការទំញាក់ទំនងផ្តល់ព័ត៌មានអំពីហេតុការណ៍បន្តនឬបដល្មើសគ្រប់ប្រភេទជាពិសេសសម្រាប់ប្រជាពលរដ្ឋធ្វើការបដិងបន្តចំពោះបញ្ហាដែលពូកាត់ជួបប្រទះក្នុងជីវភាពប្រចាំថ្ងៃ ក្នុងរយៈការកន្លងមកពេលបានទទួលសេចក្តីរាយការណ៍និងបណ្តឹងប្រចាំថ្ងៃតាមរយៈលេខទូរស័ព្ទបន្ទាន់1291ហើយកម្លាំងអាវុធហត្ថរាជធានីភ្នំពេញក៏បានចុះជួយដោះស្រាយជូនប្រជាពលរដ្ឋភ្លាមៗទាន់ស្ថានភាពប្រកបដោយភាពកក់ក្តៅបំផុតជាក់ស្ដែងហេតុការណ៍បន្ទាន់ដែលអាវុធហត្ថរាជធានីភ្នំពេញបានជួយសរុបសម្រួលនិងដោះស្រាយជូនពលរដ្ឋតាមរយៈសេចក្តីរាយការណ៍និងបណ្តឹងតាមលេខទូរស័ព្ទបន្ទាន់1291ក្នុងឆ្នាំ20 22កន្លងទៅសរុបចំនួន1871ករណីក្នុងនោះមានដូចជាករណីហ ংস ាករណីបៃឆ្នាំអុកលុកគ្រួសារករណីដេញកំប្លន់យកម៉ូតូករណីគ្រោះថ្នាក់ចរាចរណ៍ករណីអគិភ័យករណីចាក់ថងបាក់រំខានអ្នកចិត្តខាងនេះទៅឲ្យត្រៀត ករណីលួចករណីទំនាស់អ្នកចិត្តខាងករណីចាយចាយនិងប្រាប្រាស់គ្រឿងញៀននិងមានករណីផ្សេងផ្សេងទៀតជាច្រើនដែលជាកង្វល់របស់ប្រជាពលរដ្ឋត្រូវការជំនួយជាចាំបាច់បើសិនជាបងប្អូនប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញបានជួបហេតុការណ៍ត្រូវការអន្តរាគមន៍បន្ទាន់ពីกองរេជអាវុធហត្ថរាជធានីភ្នំពេញសូមបងប្អូនហៅទូរស័ព្ទទៅកាន់លេខ1291ឬអាចទំនាក់ទំនងតាមបណ្ដាញ Telegram WhatsApp របស់กองរេជអាវុធហត្ថ រេធនីភ្នំពេញដែលមានលេខ031ក៉ារ៉េ5669ឬអាចឆាតទៅកាន់ផេក Facebook របស់កងរេយអាវុធហັດរេធនីភ្នំពេញដែលមានឈ្មោះថាភ្នំពេញ Gendarmerie អាវុធហັດរេធនីភ្នំពេញក៏សូមអភ័យទោសផងដែរប្រសិនបើបងប្អូនពុំមានការចាំបានចាក់ស្ដែងអ្វីទេសូមមេត្តាកុំហៅទូរស័ព្ទទៅរំខានក្រមការងារដើម្បីទុកពេលវេលាឲ្យក្រមការងារបំរើបរតផ្សេងទៀតដែលត្រូវការជំនួយបន្តពុត ប្រកាសសូមអរគុណ R7 ដែនចេញនៅភីមតួងថ្មី